បាទសូមក្រុមនឹងជំរាបសួរពុកម៉ែបងប្អូនតាមតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរមានព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនាកំសាន្តក្រុមចំណងជើងថាងហ្គេមែនដំឡូងបារាំងស្ងោរធម្មតាមានគុណប្រយោជន៍មហាសាលដល់សុខភាពបាទដល់ថ្នាក់នេះពិតជាពិសេសជួយបញ្ចុះទម្ងន់ទៀតបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំដំឡូងបារាំងសម្បូរទៅដោយសារធាតុចិញ្ចឹមពិសេសហើយគុណសម្បត្តិវាល្អខ្លាំងណាស់សម្រាប់សុខភាពជាពិសេសនឹងការសម្រកទម្ងន់ដោយការទទួលទានដំឡូងបារាំងស្ងោរធម្មតាដោយអ្នកអាចប្រើដំឡូងស្ងោរទទួលទានជាមួយនឹងអាហារផ្សេងៗក៏បានដែរគឺសុទ្ធតែមានគុណប្រយោជន៍បំផុតបាទដូច្នេះចង់ដឹងថាការទទួលទានដំឡូងបារាំងស្ងោរជួយដល់សុខភាពអ្វីខ្លះតោះមកតាមណាទាំងអស់គ្នាបាទទី1គ្រប់គ្រងទម្ងន់បាទការទទួលទានដំឡូងបារាំងស្ងោរពិតជាល្អពិសេសណាស់សម្រាប់អ្នកដែលចង់រក្សារូបរាងឲ្យស្អាតការពៀការធាត់នឹងអាចបញ្ចុះទម្ងន់បានថែមទៀតផងដោយវាអាចជួយកាត់បន្ថយចំណងអាហារផ្សេងៗបានយ៉ាងល្អប៉ុន្តែត្រូវចាំថាមានប្រយោជន៍ខាងសម្រកទម្ងន់សម្រាប់ការទទួលទានដំឡូងបារាំងស្ងោរធម្មតាតែប៉ុណ្ណោះដោយមិនត្រូវលាយអំបិលឈីឬប៊ឺម៉ាយូណេសឡើយបាទមកទី2ផ្ទុកជាតិកាកសរសៃបាទជាតិកាកសរសៃអាហារដែលមាននៅក្នុងដំឡូងស្ងោរអាចផ្ដល់នូវធម្មពលរាងកាយគ្រប់គ្រាន់កាត់បន្ថយទម្ងន់ដែលលើសនឹងធ្វើឲ្យអ្នកមានកម្លាំងជាងមុនផងដែរទី3ស្រូបយកធម្មពលនិងសារធាតុចិញ្ចឹមច្រើនវីតាមីន B6 នៅក្នុងដំឡូងបារាំងស្ងោរអាចជួយកាត់បន្ថយជាតិស្ករនៅក្នុងសារធាតុកាបូនឌីត្រាតអ៊ីត្រាតបាទនិងប្រូតេអ៊ីនច្រើនលើសលប់ថែមទាំងជួយបង្កើនធម្មពលរាងកាយបងដាក់បាទទី4ជំនួយប្រព័ន្ធរំលាយអាហារចលនាពោះវៀនធំនិងចលនាពោះវៀនជាប្រព័ន្ធទៅនឹងសុខភាពប្រព័ន្ធរំលាយអាហារដូច្នេះការទទួលទានដំឡូងបារាំងស្ងោរពិតជាល្អខ្លាំងណាស់សម្រាប់ជួយឲ្យប្រព័ន្ធរំលាយអាហារមានសុខភាពល្អបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា